អត់បាន follow គាត់ចាស់ស្ដាយក្រោយអត់មើលបាញ់ស្គាល់ខ្ញុំអត់ដោយសារ TikTok ខ្ញុំបានមក follower អញ្ចឹងខ្ញុំមក10សាលានៅក្នុងរាជធានីភ្នំពេញថ្ងៃនេះខ្ញុំមកក្រុងតាខ្មៅវិទ្យាល័យហ៊ុនសែនសេរីភាពចង់អនុនផ្សេងទៀតចង់ឲ្យបងមកសាលាណា comment ក្រុមហ្នឹងមកណាបាន 50,000 អូនឯងស្គាល់បងអត់បងឈ្មោះអីអត់ស្គាល់អូនឯងដឹងអត់ថ្ងៃហ្នឹងបើណាគេ follow បងឲ្យស្គាល់បងបាន 50,000 ណាអូនឯងមានអីប្រាំផ្ញើដល់អ្នកដែលអត់ស្គាល់បងហើយអត់ follow បងអត់លុយដល់ណៃអត់ follow គាត់បានលុយខ្ញុំឲ្យអត់លុយដូចខ្ញុំចេះ follow ឲ្យហើយឯងក្រៃលោលើក្រោយមកជួបបងណាស្គាល់បងអត់បងឈ្មោះអីគេបងឈ្មោះនីកាមាន follow បងអត់មាន follow TikTok អូគាត់ follow ខ្ញុំណាស់បងប្អូនគ្នាអញ្ចឹងក៏បានលុយប្រាក់មកវាមិនដែរសុវ័យចិត្តបងសុកសុកបានលុយមកហើយ follow យូរនៅ follow យូរឯងយកលុយនោះទៅណាយកលុយនឹងទៅញ៉ាំអីឆ្លាយគេអូនជាលុយហ៊ុនសែនសេរីអូនអូនផ្សេងទៀតចង់ឲ្យបងទៅសាលាណា comment ក្រុមហ្នឹងមកណាអូនឯងស្គាល់បងអត់ស្គាល់ប៉ុន្តែផ្លេចឈ្មោះហើយមាន follow បងអត់ចឹងអត់ទេបងមានអីផ្ដាំផ្ញើដល់អ្នកដែរស្គាល់បងហើយអត់តាន់ follow ហើយអត់លុយដល់ណៃអត់ follow ផងបងប្រយ័ត្នអត់លុយដូចខ្ញុំអរគុណអូនណាបាយបាយបាញ់ស្គាល់ខ្ញុំអត់ស្គាល់ខ្ញុំឈ្មោះគេបងឈ្មោះលីកាតើមិនមែន follow ខ្ញុំអត់អត់បងមិនដឹងអត់ថ្ងៃហ្នឹងណាគេស្គាល់ខ្ញុំហើយបាន follow ខ្ញុំបាន 50,000 ណាបើមានអីប្រាំផ្ញើដល់អ្នកដែលស្គាល់ខ្ញុំហាក់តាន់ follow ហើយអត់លុយដូចថ្ងៃអត់ចាំជួយ follow ចែកហ្នឹងចែកធ្វើ content យូរហើយតែបើឯងជាខ្ញុំដោទូរស័ព្ទវាបាត់ follow អស់ហើយអូយស្ដឹកអីមែនតើអូនឯងស្គាល់បងអត់ស្គាល់បងឈ្មោះអីកាលីកាអូនឯង follow បងអត់ follow អូគាត់ follow ខ្ញុំណាស់ដល់គ្នាអញ្ចឹងក៏បានលុយ5,000មិនដែរសុបាយអយកលុយនោះទៅណាតិចអីញ៉ាំមានដឹងបងមកអត់អត់ដឹងដល់ដើមមកឃើញហ្មងបាទអូយលុយណាអូខេអូនអរគុណច្រើនអូនចាឲ្យដឹងខែស្លាយគេអូនវាឆ្លាយហូសានសេរីភាពអូចូលអូនផ្សេងទៀតចូលឲ្យបងមកសាលាណាខមមិនខមហ្នឹងមកណាអូនឯងស្គាល់បងអត់អត់ហ្នឹងណាយវា follow បងអត់អត់អូនឯងដឹងអត់ថ្ងៃហ្នឹងណាគេស្គាល់បងឲ្យ follow បងបាន 50,000 ណាមែនមានអីប្រាំចាដល់អ្នកដែលអត់ស្គាល់បងហើយអត់ follow ហើយអត់លុយដល់ណៃអត់សូមផ្ដាំទៅអ្នកដែលអត់បាន follow គាត់ចាស្ដាយក្រោយអត់លុយយកបានលុយអូអ្នកដល់គ្នាខ្ញុំអត់ដឹងទេនៅតែខ្មៅសបោស្អីស្អាតប្រុសស្អាតច្រើនមែនតើខ្ញុំនេះមើលឡើងខ្វាក៏សូមអរគុណខ្លាំងមែនតើមួយមួយម្ដាំខេអើយក្នុងរយៈពេល9ឆ្នាំមកនេះការគ្រប់គ្រងគឺច្រើនលុះលុបខ្លាំងមែនតើរហូតដល់យើងលក់អវ៉ាន់ឡើងអស់ stock តែអីសម្រាប់អវ៉ាន់ដែលយើងដាច់ stock 3មុខហ្នឹងគឺយើងមាន promotion pre order រាល់ការកម្ងទុកមុនផេលុយឲ្យគឺយើង discount មកមុខ5%ដូចជាសបូយើងមុខ130ចុះ5%សម25ស្រោមជាទឹក130ចុះ5%សម25 rejuvenate moisturizer 25 ml $35ចុះ5%សល់តែ30ទេណាអ្នកបងស្រីប្អូនស្រីកំពុងមានបញ្ហាស្បែកមុខចង់សាកល្បងប្រើផលិតផលម្ដាមខេដាក់កំងឥឡូវណាតោះយើងមាន promotion pre order ព្រោះម៉ានថ្ងៃទៀតអវ៉ាន់យើងចូល stock មកវិញហើយផលិតផលម្ដាមខេជាប្រភេទ lens shot លាបកាន់តែយូរកាន់តែស្អាតស្អាតបែបស្បែកមុខយើងមានសុខភាពស្បែកល្អសំខាន់ណាអតិជនប្រើប្រាស់ធូរច្រើនមែនតើដោយសារយើងមានការប៉ះស្បែកមុខមុននឹងប្រើប្រាស់អូនឯងស្គាល់បងអត់ស្គាល់មានបាន follow បងអត់អត់ចប់ថ្ងៃណាណាគេ follow បងបាន 50,000 ណាមានអីប្រាំចាដល់អ្នកដែលស្គាល់បងតែមិនទាន់ follow បងហើយអត់លុយដល់ណៃអត់ស្ដាំផ្ញើថាចាំ follow បងឲ្យច្រើនច្រើនគីឡូជួបបងទៅបានលុយហ៎មិនអត់លុយដូចខ្ញុំអូនឯងស្គាល់បងអត់ស្គាល់បងឈ្មោះអីកនិកាអូខេណៃមាន follow បងអត់ follow TikTok អូក៏ follow ខ្ញុំចឹងក៏បានលុយ 50,000 ទៀតរ៉ាមិនដែរសុវ័យចាន់ពេលថ្ងៃហ្នឹងមិនត្រូវមកឡើយហ្នឹងឯងគេឲ្យមកឡើយហ្នឹងអូមកពីឯងផ្ញើតែឯងមានគ្រូកាសនេះចឹងយកលុយទៅណាអត់ដឹងជូនប៉ហេងហេងបាយបាយចា